Nơi bên bên này xong đại cả là hôm xa khen, ông bạn này dụ rọt mần trầy cửa xu mà hạp tí, bà rạp ở nhà thơ thá mưa lại mang tên. Hàm bộ rọt khám ái chú đầy xa rai trong ca ao từ kháng Việt Nam, thơ vơ nơi tam bờ rộng đánh bọn to tự thiệt. Sơ và cũng bây giờ mất vấn một cán nhiệt tí bò rộng miền thamay, bì channel ở YouTube Admin Standard, có đôi chìa ở Facebook page Admin Standard. សំណាក់ក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃបានប្រាប់ទៅកាន់អាជ្ញាធរតាមព្រំដែនថាមើលឲ្យមែនតែនហាមនឹងទប់ស្កាត់ពលរដ្ឋខ្មែរជួលដីស្រែចម្ការឲ្យទៅខាងវៀតណាមធ្វើនៅតាមព្រំដែនតទៅទៀតព្រោះអាចបង្កជាបញ្ហាធំបានការលើកឡើងបែបនេះរបស់សម្ដេចក្រឡាហោមសខេងបានធ្វើឡើងនៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ 2021 ហើយការធ្វើបែបនេះវានឹងបង្កជាបញ្ហាទំនាស់ដីធ្លីតាមព្រំដែនសម្ដេចមានប្រសាសន៍បន្តថានេះបាទតាកតងនឹងបូរណភាពទឹកដីផងដែរគឺបញ្ហាប្រជាពលរដ្ឋគាត់ជួលនៅតាមព្រំដែនគាត់មិនធ្វើទេតែជួលយកលុយវាស្រួលប៉ុន្តែវាមិនស្រួលដែរនៅពេលថាធ្វើយូរយូរទៅគាត់ថាមករស់នៅ ទឹកដីនឹងយូរហើយដូច្នេះដោះមិនងាយចាញ់ទេដែលនេះជាបញ្ហាអញ្ចឹងហើយអត់បាទមានសិទ្ធិសម្ដេចថាដើម្បីកុំឲ្យមានបញ្ហាទំនាស់ពលរំដែនកើតឡើងអាជ្ញាធរតាមព្រំដែនទាំងអស់ត្រួតពិនិត្យនិងទប់ស្កាត់និងហាមពលរដ្ឋឲ្យបាញ់ឈប់សកម្មភាពជួលដីឲ្យទៅវៀតណាមព្រោះបើបន្តកាន់បាទតែជួលឲ្យវៀតណាមកាន់តែមកនៅយូរ បញ្ហាក៏អាចណែកាន់តែពិបាកដោះស្រាយផងដែរនេះជាប្រសាសន៍បាទដល់ថ្លៃថ្លារបស់សម្ដេចបាទក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃប្រិមត្តតាកតងទៅនឹងបញ្ហាការជួលដីធ្លីនៅតាមបន្ទាត់ព្រំដែនដែលប្រជាពលរដ្ឋខ្មែរមួយចំនួនដែលខ្ជិលរឿងខ្ញុំនិយាយការពិតណាខ្ញុំនិយាយមួយចំនួនដែលពួកគាត់ខ្ជិលណាគាត់ជួលដីស្រែឲ្យទៅខាងវៀតណាម ដើម្បីទទួលបានប្រាក់កម្រៃទៅវាស្រួលណែដោយប្រសាររបស់សម្ដេចក្រឡាហោមសខេងលើកឡើងអញ្ចឹងក៏ប៉ុន្តែគឺមានហានិភ័យបាទសម្ដេចលើកឡើងណាថាមានហានិភ័យតាកតងទៅនឹងអត្ថបទព័ត៌មានប្រិមត្តក៏មានតែណែហានិភ័យហានិភ័យតាកតងទៅនឹងអត្ថបទព័ត៌មានប្រិមត្តក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា